្រាំត្រៃឡៃហើយអ្នកសំរាន់ស្រើទៅក្រុមឡើងដូចសំរៃណោអាធុនតែមានតែអត់នៃមួយយាយបាយក្រាំចុះថាបាយក្រាំឆែកអង្គមាននឹងក្រាំប្រៃរីដាស់រកបាយក្រាំនោះអីវារឹងសរសៃធ្វើឲ្យមិនសូវខាត់ហត់នោះហើយបាយក្រាំនេះតែយើងបាយក្រាំនេះឆែកឯងនៅកំទាន់ឆាតានីកំឡាំងដូចសម្រៃណោអាធុរតែមានតែអត់នៃមួយវិញបាយក្ដាំចាំថាបាយក្ដាំឆាក្រាំងជាមួយនៅក្ដាំប្រៃនេះចាំរកបាយក្ដាំនោះអីវារឹងសរសៃធ្វើឲ្យមិនសូវខាត់ហត់នោះឯងនៅបាយក្ដាំនេះតែឯងនៅបាយក្ដាំនេះជាI'm sorry, man.
Thank you.